បន្ថែមទៅលើការគ្រប់គ្រងដែលប្រជាពលរដ្ឋបានបង្ហាញមកដល់មកនេះខ្ញុំសូមប្រជាពលរដ្ឋបន្តនៅក្នុងការជួយជំរុញនេះបើគ្មានការបន្តចូលរួមនោះទេជួយជំរុញនេះទេគម្រោងនេះនឹងពិបាកក្នុងការធ្វើមិននឹងពិបាកទេយើងនឹងធ្វើចេញប៉ុន្តែត្រូវការនៅការជួយរបស់ប្រជាពលរដ្ឋការចូលរួមយើងចង់បានគម្រោងមូលដើម្បីជាតិនិងជានិរន្តរភាពនៃទឹកចិត្តរបស់ប្រជារដ្ឋសូមឲ្យមានភាពជឿជាក់ទី1ដែលធំបំផុតខ្ញុំសូមឲ្យបងប្អូនប្រជាពលរដ្ឋបន្តជឿជាក់ចុះថាគម្រោងមួយនេះមិនមែនផលប្រយោជន៍របស់ប្រទេសណានោះទេគឺជាផលប្រយោជន៍របស់ប្រទេសកម្ពុជានិងប្រជាជនកម្ពុជាពីបច្ចុប្បន្ននិងទៅអនាគតពួកគម្រោងនេះមិនមែនធ្វើឲ្យ5ឆ្នាំកប់វិញទេគឺធ្វើសម្រាប់រាប់រយឆ្នាំតទៅទៀតដើម្បីប្រជាជនខ្មែរយើងទាំងការគ្រប់គ្រងទឹកគ្រប់គ្រងការដឹកជញ្ជូនការធានាឯករាជ្យភាពជាតិការគ្រប់គ្រងប្រព័ន្ធសោយស្រពនិងលទ្ធភាពបង្កើតឧស្សាហកម្មផ្សេងៗនៅតាមបណ្ដោយនេះគឺធំណាស់សម្រាប់ប្រជាជនខ្មែររបស់យើងអញ្ចឹងគឺសូមបន្តការជឿទុកចិត្ត